Trip trên B accommodation luôn tới anh tới rồi snack ok chúng ta làm được snack mở tính lại tính chúng tính B tôi dùng tính nhờ câu cá ok chẳng nhầm ăn snack nhầm mỏi hay dùng thử đó là train station anh về những thử A tôi khang luôn chẳng sơ đã sáng lâu dùng còn time travel đó là nó ok cho nên mà là metro anh em thở mày kì kẹt bây từ bàn rỡ anh em thở đã từ hồ platform 4 ok cho nên mà đó là platform ấy ចង់ទៅចាំរភ្លើងស្រឡាញ់គេតែម្នាក់ឯងសែនពិបាកណាស់ទៅហើយចូលម្នាក់ឡើយថែមគេមកធ្វើអ្វីថែមគេមកបាញ់ឈឺបងឬចង់ឃើញបងខ្សាយខំសួររាប់ឆ្នាំគ្មានណីសម្រាប់អូអូខេចាំឲ្យមកដល់តែត្រូវវិញហើយមានអារម្មណ៍ថាជាខ្លាំងតែអត់ដឹងមិនដែរសម្រាប់ញុំមកអមឺ weather តែអូខេដល់ live យើងធ្វើ hiking ហើយហើយដល់ដល់ឡើងភ្នំនៅហូតទៅស្នូវរ៉ាប្រៃអូ no way no way am I just see the big tree fall down over there and I don't know it's at the end but it's adventure what a beautiful can see it's a line of beetle of the forest very first time that's my name come on man oh come on you can see my name អឺ online មកដល់លើភ្នំតាក់តាជិះភ្នំនេះខ្ញុំក៏ឡើងគុយចាំឲ្យមើលថ្ងៃស្នេហ៍ឡើងហើយកន្លែងដើរទៅលើទៀតហើយកន្លែងឡើងជាណតប្រភេទរុកភ្លើការស្រីចាស់ជាអាចឡើងលេងបានតែផាច់ជាអឺ out of service មានគេមក just leave me ចាំឡើងយន្តគុយហើយញ៉ាំស្នេហ៍នេះនៅសាយើងធ្វើការកលាំងជាងធ្វើញ៉ាំពេស្រឡាស្កតស្កតមកជាងកលាំងយើងអោយវល់មុខឬក៏ខ្វះចិត្តទឹកអីខ្វះចិត្តទឹកអីមានទឹកអីហើយសំខាន់គឺសូកូឡាឬក៏ជាស្កយមួយហើយមានជាតិអង្គរអញ្ចឹងណាហើយវាពេទ្យជាប្រេងដែលយើងត្រូវការធម្មពល energy ដើម្បីយើង walking ហើយ climbing អូខេអញ្ចឹងយើងបន្តដំណើរទៅទៀតចំណោននេះ28ដឺក្រេចូលចិត្ត30ដឺក្រេចឹងវិញចោលខ្លាំងមែនតើចោលមែនតើនោះសិនទៅប្រកបអានខ្លាំងចាំមានថាខ្ញុំថានេះគឺដើរនៅចកេះភ្នំហើយកន្លែងខាងនោះគឺជាភ្នំមួយទៀតហើយអូខេជិះខ្ញុំដល់កន្លែងឡើងដល់នេះឃើញមានផ្លូវមួយជ្រៅក្រុមហើយគេដាក់ឲ្យឆ្កែឲ្យចូលទេម៉ូតូក៏ឲ្យសេះក៏ឲ្យកង់ក៏ឲ្យមានតែខ្ញុំដល់កណ្ដាលព្រៃខ្សត់មែនតើអ
បើសិនជាវាអត់សុវត្ថិភាពគេមានឲ្យយើងដាក់ឲ្យគេបិទអីតែបិទចូលចូលទៅតែ this feels at cop មែនតើ I never seen before it's too amazing តែនេះមួយរំម៉េបដូចជាផ្លូវហ្នឹងគេឲ្យ hiking hiking នៅមុខមានកន្លែងអង្គុយលេងចឹងខ្ញុំត្រូវដាក់តែសារខ្ញុំដើរម្នាក់ឯងមានរំថាយើងមិនសុខឡើយតែអីទេព្រោះបើសិនជាអត់នេះគេមិនអាចដាក់នៅក្នុង Google Map ថាឲ្យយើង hiking ចឹងទេតែសំខាន់គឺការពៀវខ្លួនឯងយើងដើរទៅណាផ្សេងកាត់ពីផ្លូវហ្នឹងទេទាំងដល់ដល់ local traffic only ទាំងត្រៃគឺដល់ដានមកបូ road on the road ជួយទៅដល់ពីផាត់រូបផាត់រូបនេះក្នុងកាមេរ៉ាខ្លះដើម្បីផុសផាត់ទៅចា Oh my godជារកក្នុងព្រៃវាហៅជាប្រភេទ palm tree វាគេហៅប្រភេទអីដែរតើថែវាថែជាអីទៅតែខ្ញុំឃើញមានទឹកជ្រោះហ្នឹងនេះអូជទឹកជ្រោះវិញអូកូនអូមួយរាញ់នេះវាហូរទឹកចេញទៅទាំងហីខ្ញុំដាក់ទៅអឺតើជួររកក្នុងព្រៃ palm tree ហ្នឹងហេខ្ញុំទៅជិះមានលឺសូរីអីផ្លៃទេខ្ញុំទៅរកវា safety អីអឺសំខាន់ទៅឈើមួយដើម្បីការពារខ្លួនឈើមកជុំនេះទុកតែនឹងទៅខ្លួនមានកប្រុកអីមកធ្វើអីចឹងចាំយើងតែគេថាឲ្យប្រយ័ត្នប្រភេទមិនចាខ្ញុំទៅប្រយ័ត្នយើងកុំនៅខំវាយូរពេកហើយយើងអាចរកឈើណាធំមានតិចក៏បានដែរប្រភេទឈើចឹងចាំមើលវីដេអូតទៀតចឹងមានឈើដែលរឹងមោះមួយហ្នឹងមិនប្រើវាទុកកាន់ចឹងទៅដល់ឈប់ជួយឈប់ពីឡើងខ្ញុំចិត្តបងជួយចិត្តតែជួយចិត្តយើងយកជួយចិត្តកន្លែងអូអរចឹងមកកន្លែងស្ងាត់ធម្មជាតិតែគេឲ្យយើងឈរខំដល់ឈើយូរទេអីទៅស្មើដែរកន្លែងណាមានសត្វអីទុំលើដល់ឈើចឹងគេកំនៅខំប្រហែលជាកុំឲ្យវាសត្វនឹងវាទៅទុំលើចឹងទៅវាមានបញ្ហាចឹងខ្ញុំរីសូសលេងសត្វប្រភេទសត្វសេក Oh my god I found it មកវិញនោះសត្វសេកកើតជើសសត្វសេកអស់ Oh my god this is so amazing man. Come on Look at that Look at thisParrot Sussex ចង់នៅក្នុងព្រៃមាន Sussex ទៀត Come on That's the tier 2 I got a beautiful place ទៅសាកូនសេកនៅកន្លែងហ្នឹងទាំងនេះបាយជានៅកណ្ដាលព្រៃហើយខ្ញុំមិនឃើញកន្លែងអង្គុយហើយកន្លែងនេះគេដាក់ថាsensitive habitat area ចំណុចយ៉ាងអាចឆ្លោះមើលពេលសត្វសត្វស្លាប់បានឬក៏ថាកាមេរ៉ា scope សម្រាប់យើងសត្វចឹងណាហើយក្រោយនេះគេដាក់ទីតាំងអឺ
VA Paid TKN VA Newman TK អូខេជា map អូខេហើយយើងអាចដើរតាមអូខេបានហើយមានផ្លូវ2ផ្លូវមួយចាស់ផ្លូវមួយទៅខាងនេះហើយគេដាក់ថា Paid TK អញ្ចឹងយើង I should be go to this way first or this way ពេលមកខាងនោះវាជិតក្រៃនឹងបើទៅចេះវាជិតក្រៃនឹងចាវិញអញ្ចឹងយើង should we go to this place or along the road អូខេយើងទៅតាមនេះទៅសំខាន់ណាស់កាមេរ៉ាខ្ញុំអស់ថ្មបាត់ហើយហើយ I got a beautiful place I need to take a photo or record some video because I'm a film so that's my sadness day I forgot to charge it last time I don't know it's run out of battery oh my god but I have my smartphone I can be take video on it seriously better I saw Brit you can miss being more than one hey you need to go មានអូមួយនេះ so ចាំវាមានប្រភេទសត្វអីមកផឹកទឹកអញ្ចឹងទៅអញ្ចឹងម្ដងនេះគឺវាសវត្ថិភាពបន្តិចអត់មិញហ្នឹងតែតាមអ្នកដើរប្រៃថាមានទឹកអូអញ្ចឹងវាមានសត្វមកផឹកទឹកហ្នឹងយើងមានបញ្ហាផ្លូវមុខនោះវាចាក់សោចាំមានថាគេឲ្យយើងដើរទេយើង return back ដើរថយវិញយើងទៅតាមផ្លូវវិញទៀតខាងនោះគេនិយាយតែវិញមកទៅមានថាដូចជប់អីអូខេបាយទៅយេតចូលមកស្រួលឯងទៅពេលឡើងវិញហត់ស្រួលទៀតជុំហើយចូលហើយអូខេ let's walk ចាំដល់ទៅវិញ back home ចូលហើយចូលខាងទៅសំខាន់ alone it តែ I have my honestly to be a amateur honestly I want to say the truth ទីយ៉ាងឡើងមកដល់កន្លែងសុខភាពនេះថ្ងៃមកខែសាំងទៅយើងវាចប់ trip ហ្នឹងមិនថាជី train ទៅទីក្រុង okay thank you for the story for the whole day